ួស្តីបងប្អូនទាំងអស់គ្នាកូនក្មួយបងប្អូននៅឆ្ងាយនៅជិតដោយអរគុណបងប្អូនថ្ងៃនេះខ្ញុំបានធ្វើសិកោអាំងសិកោអាំងចកដល់ចកកូនមកលេងណាខ្ញុំធ្វើសិកោអាំងឲ្យកូនញ៉ាំកូនមកវិតិចសាសនោះហើយវាភ្ជុំខែភ្ជុំកូនមកលេងហើយខ្ញុំធ្វើសិកោអាំងបងប្អូនមើលសិកោអាំងខ្ញុំធ្វើយ៉ាងណាខ្លះបងប្អូនមើលខកគេធ្វើខកគ្នាមកបែបផ្សេងផ្សេងសិកោអាំងដល់ចកនេះមានយ៉ាងមិនខ្លះចាំមើលលាយគ្រឿងក្រៅអីខ្លះខ្ញុំធ្វើឲ្យបងប្អូនកូនក្មួយមើលហើយបងប្អូនចង់ធ្វើសិកោអាំងទៅទិញសាច់គោណាដែលវាមានស្លាយស្លាយរៀងសរសៃខ្លាញ់ទីងទីងអញ្ចឹងណាបានវាអាំងឆ្ងាញ់ហើយបើកូនទិញមកសាច់សុទ្ធអាំងទៅវាមិនឆ្ងាញ់ទេហើយមានជ្រក់មើលមានទឹកខ្យងមានស្អីស្អីនេះមើលមានអានេះខ្ទឹមខ្ទឹមគេកិនណានៅស្រុកនេះគេកិនខ្ទឹមឲ្យស្រេចសណ្តែកដីខ្ញុំលីងហើយខ្ញុំអត់លីងឲ្យបងកូនក្មួយមើលទេកុំឲ្យវាយូរមានស្កហើយនោះកំប៉ុងសនោះកំប៉ុងខ្ទឹមអាកាំងគេលីងឆៃស្រេចហើយហើយយើងយកមកខ្ញុំនឹងរៀបចំធ្វើលាយគ្រឿងលាយអីឲ្យបងប្អូនកូនក្មួយថាសិកោអាំងធ្វើរបៀបមិនខ្លះសិកោអាំងប្រឡាក់របស់ខ្ញុំនេះវាខុសគ្នាខ្ញុំដាក់លាយគ្រឿងសិកោអាំងខ្ញុំនេះលាយគ្រឿងគ្រឿងខ្ញុំមានដេងមានសក្រីមានលក្រូចសើចមានលក្ខទឹមគ្រឿងសិឡមជូរសិកោហ្នឹងណាគ្រឿងខ្ញុំហ្នឹងមានដេងមានខ្ទឹមមានលក្រូចសើចមានសក្រីហើយគៀងកិនទៅតែឥឡូវនេះខ្ញុំលាយគ្រឿងប្រឡាក់ឲ្យបងប្អូនមើលសិនលាយស្ករលាយអំបិលនេះប្រឡាក់ឲ្យទុកឲ្យកូនមើលណានេះប្រឡាក់ស្រាប់អំបិលប្រឡាក់ស្ករដែលប្រឡាក់សិកោហ្នឹងណាវាមានស្ករយើងវោវែកអីវល់ក៏វល់ទៅស្ករដាក់8អំបិល1គ្រឿងសុប1អញ្ចឹងណាក៏8វែកក៏8វែកណាហើយគ្រឿងដាក់អាក៏8ក៏8ណាក៏8ប៉ុន្តែអានឹងខ្ញុំលាយអំបិលនឹងស្រាប់ឲ្យបងប្អូនកូនក្មួយលាយស្ករអំបិលឲ្យដើម្បីប្រឡាក់សាច់គោចង់ប្រឡាក់អីក៏បានខ្ញុំធ្លាប់ធ្វើឲ្យបងប្អូនមើលម្ដងដែរអានេះម៉ែធ្វើកូនក្មួយមើលម្ដងទៀតដើម្បីយកមកប្រឡាក់ហ្នឹងណាហើយអំបិលដាក់1អំបិលដាក់1ឯ1ស្មើតែអំបិលដាក់1អញ្ចឹងណាចង់ប្រឡាក់សាច់អីក៏បានហើយអញ្ចឹងណាហើយគ្រឿងសុខ1គ្រឿងសុកដាក់1ដែរគ្រឿងសុកនេះយកទៅប្រឡាក់ទៅដាក់1បើយើងលាយតែនំទូចបន្តិចទៀតក៏បានដែរតាមសាច់របស់យើងចូលយើងទុកឡើងទៅអំបិលនេះយើងលាយបានប្រឡាក់បានសាច់គោ10 pound
ត្រូវ5គីឡូអីហ្នឹងណាអានេះខ្ទឹមខ្ទឹមដែលអក្យខ្ទឹមនេះគេកិនហើយស្រេចខ្ទឹមគេហាលឡើងក្រៀមហើយគេកិនណាគេកិនឡើងម៉ត់អស់លីងប៊ីចេងដាក់បន្តិចទៅតែតើបងប្អូនចង់ដាក់ប៊ីចេងដាក់មួយស្ព្រាទៅมันចង់ក៏ហីទៅมันពិបាកទេនៅក្នុងអំបិលនេះប្រឡាក់នេះអំបិល8អំបិលអស្ករ8អំបិល1គ្រឿងសុប1ខ្ទឹមបុកនេះកន្លះយើងលាយឲ្យម៉ត់ហើយយើងទុកយើងលាយឲ្យសប់ហើយយើងទុកមួយក្រប់ហ្នឹងណានេះយើងមកកិនសក្រៃម្ដងសក្រៃនឹងស្រែកនៅលើកូនចង់ដាក់ប៉ុន្មានដាក់ទៅគ្រឿងកិនសក្រៃនេះណាកិនទៅមិនកំណត់ថាដាក់ប្រមាណអីប្រមាណទេកិនកិនតាមមកកំប៉ុងទៅបានហើយអញ្ចឹងណាយើងមកកំប៉ុងប៉ុងដោះកូនទៅក៏បានដែរមកកំប៉ុងវានេះដែលខ្ញុំកិននេះធ្វើមកកំប៉ុងហ្នឹងក៏បានដែរប្រមាណក៏ដាក់កុលសក្រៃ2 3កុលហ្នឹងទៅក៏បានហើយយើងដាក់កិនឲ្យវាឈ្ងុយហើយដាក់នំមានបន្តិចទៅដាក់អំបិលបន្តិចមកឲ្យខ្លាច់វាឲ្យជួយមាត់ណាហើយបុកបងប្អូនកូនក្មួយខ្លះបុកក៏បុកទៅនំអត់មានអីបុកយ៉ាងកិនអញ្ចឹងទៅហើយដាក់ទឹកបន្តិចកិនទៅអំបិលដាក់បន្តិចចាប់បានបន្តិចគាត់ដាក់ស្រេចអំបិលដាក់បន្តិចទៅបានហើយមិនដាក់ច្រើនគាត់ដាក់ចាប់បន្តិចឲ្យវាទន់ស្រីហ្នឹងណាឥឡូវសក្រៃកិនហើយគ្រឿងខ្ញុំកិនហើយនេះដាក់មកកដបទៅកិនហើយដាក់មកកដបសិនកៃអ៊ីនដេនមៀតកោចសើចកិនមកសំណសិនប៉ុណ្្នឹងទៅដាក់ប្រមាណក៏បានដែរហើយយើងមកលីងមកកិនសណ្ដែកដីម្ដងសណ្ដែកដីណាច់ដីលីងខ្ញុំកិនហើយខ្ញុំលីងហើយហើយខ្ញុំលីងវាហើយខ្ញុំអត់បានធ្វើឲ្យកូនក្មួយមើលព្រោះអីកុំឲ្យវាច្រើនពេកណាច់ដីនេះណាច់ដីលីងហើយយកមកកិននឹងម៉ាស៊ីននេះណាបើយើងមានអីកិនយើងបុកបានដែរអញ្ចឹងណាហើយចណ្ដែកដីបងប្អូនចង់ដាក់ប៉ុន្មានក៏ដាក់ទៅតិចតួចប៉ុណ្ណាស្រេចយើងចង់ដាក់ទៅមានឲ្យដាក់ទាំងអស់ហ្នឹងឯណាតែកូនចង់ដាក់ទេមានឲ្យដាក់មកកញ្ចប់ទាំងអស់ហ្នឹងទេម៉ាស៊ីននេះវាកិនសណ្ដែកដីស្រួលកិនតែមួយផ្លែទៅមាត់ល្អវាមិនមាត់ទេវានៅក្របក្របដែរស្រួលប្រើរបស់ដែលយើងកិនចង់ឲ្យមាត់ទៅមិនពិបាកបុកសណ្ដែកដីនេះកិនហើយហើយហើយយើងដាក់មកកដបផ្សេងកិនសក្រៃហើយកិនសណ្ដែកដីហើយយើងដាក់វាមកកន្លែងទុកមើលសណ្ដែកដីនេះកិនល្អណាអំសិនហ្នឹងមើល
គ្រឿងកាន់ហើយស្ដាច់ដីកាន់ហើយគ្រឿងលាយស្ករប៊ីចេងគ្រឿងជ្រក់ក៏ធ្វើហើយយើងមកហាន់ជ្រូកម្ដងអស់សាច់គោម្ដងហាន់សាច់គោនេះខ្ញុំទិញមកខ្ញុំមិនបានឲ្យគេស្លាយហើយយើងចង់ឲ្យគេស្លាយក៏បានយើងមិនឲ្យគេស្លាយយើងមកហាន់ខ្លួនយើងអញ្ចឹងក៏បានឲ្យម៉ាស៊ីនគេកាត់ឲ្យឲ្យម៉ាស៊ីនគេកាត់ឲ្យគេចេះកាត់ឲ្យយើងជ្រៀកជាជ្រៀកជ្រៀកទៅបានក៏បានដែរប៉ុន្តែយើងមិនទេយើងយកមកកាត់ខ្លួនឯងអញ្ចឹងទៅកាត់វាមើលទៅអាណាដែលត្រូវទៅទឹងអាណាបដោយអីទៅអាហ្នឹងវាល្អជាងដល់ឲ្យគេកាត់ឲ្យវាទេតាក់ពេញហ្នឹងសាច់អាលួយអស់ពេញហ្នឹងកាត់តធំធំដូចកាត់ខ្លួនយើងវាល្អវាដុំដុំហើយសាច់គោនេះគោណៃមើលឃើញទេពេលណាយើងចង់អាំងយើងទិញសាច់គោធឺហ្នឹងបានអាំងទៅវាឆ្ងាញ់បើយើងអាំងសតពេកក៏អត់បានដែរអត់ទៅឆ្ងាញ់ទេតែធឺហ្នឹងអាមើលអានេះបានចំសាច់គោអាំងឆ្ងាញ់ហ្មងខ្ញុំទៅទិញទៅវាចំបានអាល្អអញ្ចឹងណាមើលទៅឃើញមានអញ្ចឹងបណ្ដោយទៅវាជួងកាវាប៉ះចំជួងកាវាមិនប៉ះមានដែរនេះគ្រឿងក្រៅមានអស់ហើយសក្រីសាច់គោហាន់ហើយអស់ហើយកូនកូនខ្មួយមើលបងប្អូនទាំងអស់គ្នាមើលណាចាំខ្ញុំលាយឲ្យមើលតើដាក់អីខ្លះធ្វើមិនខ្លះអញ្ចឹងណាគ្រឿងអំបិលស្ករលាយហើយសណ្ដែកដីកិនហើយហើយខ្ញុំលាយឲ្យបងប្អូនមើលនេះនេះគ្រឿងលាយនេះហើយយើងឥឡូវនេះយើងមកកិនម្ទេសក្រហមបន្តិចព្រោះម្ទេសក្រហមតែប្រកក្រៀមយើងត្រាំទឹកវាហើយយើងកិនវាព្រោះសិកូនយើងចង់អាំងវាប្រឡាក់អាម្ទេសប្រោកនេះទៅក្រហមនេះទៅវាចេញក្រហមល្អឆ្ងាញ់បើយើងគ្មានបើយើងមានអាម្ទេសប្រោកគេមានលក់អាកិនឲ្យស្រាប់ចេះណាបើមានកិនស្រាប់យើងមិនបាក់កិនចេះទេបើយើងអត់មានយើងដាក់យើងយកតែ2 3 4មក3 4 3ក៏បានដែរយកមកកិនមើលទៅកិនវាទៅបើមិនទេច្រាំទៅយកទៅដាក់ប្រឡាក់ទៅណាលាយជាមួយនឹងគ្រឿងទៅដាក់លាយជាមួយនឹងគ្រឿងកិនណាបើដាក់កិនជាមួយគ្រឿងក៏បានដែរមិញហ្នឹងប៉ុន្តែចង់ធ្វើមួយមួយឲ្យបងអូខ្មួយមើលតាមរបៀបវាកុំឲ្យយើងបោកបល់វិញហ្នឹងណាចង់ឲ្យកូនមើលឃើញឲ្យច្បាស់ថាដាក់អីខ្លះឲ្យត្រឹមត្រូវតាមនៃរៀងវាមើលចឹងមកកិនហើយទឹមក្រហមតែផ្លោកនេះយើងកិនហើយទៀតហើយយកវាទៅចាក់ចូលនៅក្នុងជាមួយនឹងអាម្ទេសអាណាមអាសកៃបុកដាក់លាយជាមួយហ្នឹងទៅវាជាតិទឹកដូចគ្នាឲ្យវាវល់ចូលគ្នាហ្នឹងទៅចឹងណាចាក់ចូលក្នុងហ្នឹងនេះចូលក្នុងអាស្រ័យបុកកិនយើងមិញណាដើមឲ្យវាលាយសពនៅក្នុងនឹងអាហើយទៅដល់យើងប្រឡាក់សាច់ទៅវាស្មើសាច់ល្អដល់យើងចាក់ចូលមួយមួយទៅវានៅរដិតរដបពេញហ្នឹងណាដល់យើងលាយអញ្ចឹងអាហើយទៅព
េលយើងប្រឡាក់ទៅវាវាសពអស់របស់យើងដែរចឹងណាគោវាសពទៅអន្តេសផ្លោកនឹងជាមួយនឹងប្រឡាក់ចឹងទៅសិកោនឹងអាំងទៅវាឡើងក្រហមឆ្ងាញ់អានេះខ្ញុំទុកអាធំធំនេះ2ដុំឡើងសិកោអស់នេះវាត្រូវ8ផោនបើបងប្អូនទិញ10ផោនវាដាក់ស្ករអំបិលឲ្យខ្ញុំប្រឡាក់ទាំងប៉ុន្មានហ្នឹងនមោមតែបើសិនជាគីឡូវា5គីឡូបើ5គីឡូវានមោមនឹងអំបិលនឹងតែបើសិនបងប្អូនមិនមានប៉ុណ្្នឹងទេយើងគិតថាប្រឡាក់នឹងការដាក់តាមហ្នឹងទៅណារយតិចតិចដូចខ្ញុំរយឲ្យមើលទៅវាហួសក៏វាមិនប្រៃស្ទើក៏វាមិនអត់ឆ្ងាញ់វានៅតែឆ្ងាញ់អញ្ចឹងគិតថាបងកូនក្មួយលាយវាដាក់តិចតិចតិចអញ្ចឹងទៅកុំដាក់ច្រើនទៅដាក់តែ2វែកក៏បានដែរបងប្អូនដាក់តែប្រឡាក់ប៉ុណ្ណឹងក៏ដាក់តែ2វែកក៏បានដែរនេះអញ្ចឹងអញ្ចឹង3វែកក៏វាមិនជ្រុលវាអញ្ចឹងចង់2ក៏វាមិនជ្រុលព្រោះអីស្ករអំបិលអស់នេះវាលាយទៅវាផ្អែមប្រៃនមោមអស់ហើយវាអញ្ចឹងកូនក្មួយចង់ដាក់តែ2ក៏បានសិនមើលសិនទៅហើយយើងមើលលាយសិនទៅតែវានមោមអត់អញ្ចឹងប៉ុន្តែអំបិលអស់នេះប្រឡាក់វាមិនពិបាកភ័យព្រួយថាកូនប្រឡាក់ហើយជ្រុលដៃជ្រុលអីវាមិនឆ្ងាញ់ញ៉ាំមិនកើតនោះទេវានៅតែញ៉ាំកើតអញ្ចឹងទាំងអស់វាអត់មានខុសទេលាយ2ដងទៅព្រោះយើងមានម៉ាងធំយើងប្រឡាក់វាទាំងអស់នឹងម្ដងយើងរែកតិចតិចណាប៉ុន្តែយើងអត់មានយើងធ្វើដាក់តិចតិចអញ្ចឹងហើយគ្រឿងអញ្ចឹងយើងលាយតិចតិចអញ្ចឹងទៅបើកូនក្មួយគ្រឿងมันពិបាកគេថាវាច្រើនឬតិចទេអញ្ចឹងអាស្ករហ្នឹងក៏អញ្ចឹងដែរយើងប្រឡាក់ទៅស្ទើរក៏នៅឆ្ងាញ់ដែរដែលខ្ញុំលាយឲ្យហើយអញ្ចឹងហើយយើងជ្រុំវាសពទាំងអស់ទៅព្រោះថាយើងនេះទេយើងយកស្រោមដៃពាក់មកយើងលាយឲ្យទៅច្បល់វាឲ្យសពទៅហើយសាច់ហ្នឹងកុំឲ្យហាន់ស្ដើងពេកប្រឡាក់ទៅប្រឡាក់មកលួយអស់បាត់យើងហាន់ល្មមព្រោះអីសាច់នេះទោះហាន់ក្រាស់បន្តិចក៏នៅតែផុយអញ្ចឹងព្រោះសាច់វាល្អណាហើយបណ្ដៃដីនេះក៏ក្មួយចង់ដាក់ប៉ុន្មានក៏បានដែរចង់ដាក់មួយវែកអញ្ចឹងក៏បានដែរចង់ដាក់2វែកអញ្ចឹងក៏បានចង់ដាក់3វែកហើយស្រេចតែចិត្តយើងចង់ដាក់ស្រឡាញ់ឆ្ងាញ់ឬមិនឆ្ងាញ់ខ្លួនយើងចង់ទេយើងចូលចិត្តយើងដាក់តែមួយវែកទៀតក៏បានហើយបើគ្មានបណ្ដៃដីទេដាក់តែគ្រឿងបុកហ្នឹងក៏បានអូនតែតែបើមានគ្រឿងបុកនឹងដាក់លេយអាសណ្ដែកដីនឹងលេយអញ្ចឹងទៅវាឆ្ងាញ់បន្តិចវាឈ្ងុយសាកធ្វើមើលបងប្អូនកូនក្មួយសិកោអាំងរបស់ខ្ញុំនេះវាធ្វើខុសគ្នាបងប្អូនចែកកទេសផ្សេងផ្សេងគ្នាណាបងប្អូនបងប្អូនសាកធ្វើនេះមើលទៅហើយសិកោអាំងនេះវាមិនធំក្លិនស្អីវាមិនអីទោះបងប្អូនណាប្រកាន់ធំក្លិនចេះធំក្លិនយោហើយវាមិនទៅវាអត់មានប្រាក់ធំខ្លាំងអីទេវាអាចញ៉ាំបានអញ្ចឹងណាហើយបើយើងនេះទេយើងដាក់នេះទឹកខ្យងដាក់បន្តិចនេះខ្លាំងនេះវាចូលចិត្តទូទៅទាំងអស់គ្នាហើយវាមិនមែនធំខ្លាំងអីបើយើងទិញគ្រឿងគេប្រឡាក់វាធំនេះធំនោះខ្លាំងនោះណាវាអញ្ចឹងណាខ្លាំងយើងមិនចូលចិត្តដល់យើងប្រឡាក់អញ្ចេះអត់មានប្របាក់តែខ្លាំងនេះឯងចូលចិត្តចូលចិត្តឆ្ងាញ់របស់យើងហ្មងអីកូនខ្ញុំវាធំក្លិនចេះធំក្លិនចុះវាព្រមចង់ញ៉ាំដែរដល់ខ្ញុំធ្វើអញ្ចឹងទៅវាចូលចិត្តញ៉ាំបងប្អូន
វាមិនប៉ះពាល់អីចឹងណាអាហ្នឹងហើយបាទខ្ញុំថាប្រឡាក់ឲ្យគោក្មួយមើលទាំងអស់គ្នាចែករបៀបប្រឡាក់សាច់គោអាំងនេះពួកឲ្យខ្ញុំប្រឡាក់ផ្សេងខុសគ្នាបងប្អូនបងប្អូនប្រឡាក់អញ្ចេះឲ្យមួយប្រឡាក់អញ្ចឹងនៅលើបងចែកកទេសយើងរៀងខ្លួនណាប៉ុន្តែបងប្អូនសាកធ្វើដូចខ្ញុំម្ដងមើលគោក្មួយតើវាឆ្ងាញ់យ៉ាងណាដែរខ្ញុំថាឆ្ងាញ់ណាសាកមើលទៅឆ្ងាញ់ណាកូនប្រឡាក់អញ្ចឹងណាហើយវាមិនហិលទេព្រោះឯម្ទេសផ្លោកដឹងវាមិនហិលទេណាកូនកុំឲ្យយើងទិញគេទិញម្ទេសវាយ៉ាងទិញអាម្ទេសគេកិនមែនគេទិញម្ទេសមែនម្ទេសផ្លោកអានឹងហិលហើយអានេះវាមិនហិលទេអានេះសាច់គោ8ផោនវាត្រូវអូប្រឡាក់10ផោនអានឹងអំបិលម៉ែនឹងចង់អស់លីងដែរណាហើយត្រូវជា5គីឡូទៅ10គីឡូ5គីឡូក៏បានប្រឡាក់សាច់គោ5គីឡូទៅបងមិនទេបើគ្មានយើងធ្វើបន្តិចតូចយើងធ្វើតាមនឹងទៅស្ករលីហើយយើងលីតិចតិចអញ្ចឹងទៅវាមានតែខុសអីមិនចាំតម្រូវសាច់គោប៉ុណ្ណេះផោនស្ករប៉ុណ្ណេះផោនណាបើកូនឯងអាចលីចេះដឹងដែរក៏ឯងលីតិចតិចតិចតែប៉ុណ្ណឹងទៅមើលតែសពតិចតិចប៉ុណ្ណឹងបានអញ្ចឹងណានឹងប៉ុណ្ណឹងបានណានីហើយអស់ហើយបងប្អូនគោក្មួយមើលសាច់គោខ្ញុំគោប្រឡាក់អាំងដោតចកនេះណាឆ្ងាញ់ណាយើងប្រឡាក់អញ្ចឹងហើយកូនទុក2 3ម៉ោងឲ្យវាចូលទៅហើយបើមានទូតកោយើងទុកមកយប់ទៅស្អែកឡើងចាំយើងដោតចកទៅក៏បានដែរវាមិនអីទេហើយបើយើងមិនទេយើងធ្វើញ៉ាំភ្លាមភ្លាមហ្នឹងទុកមួយម៉ោង2ម៉ោងទៅរួចយើងដោតចកទៅណាកូនធ្វើឲ្យអស់ហើយចកអាំងនេះមើលនៅក្នុងមួយវែកនេះវាមានខ្ញុំវល់នេះក្នុងមួយវែកនេះវាមាន3ស្ព្រាអានេះវែក4ស្ព្រាកំដឹងឯងព្រាបាយនឹង3អានេះមួយវែកនឹងមាន3ស្ព្រាបើកូនគ្មានស្ព្រាក៏ឲ្យវល់ស្ព្រាក៏បានដែរប៉ុន្តែកូនក្មួយមិនវាក់ចាំគិតដល់រឿងស្ព្រាវល់មិនវល់ទេកូនគិតថាយើងយកវែកអីទូចនំមកវល់ទៅរួចហើយវែកសឡអីយើងវល់ហើយយើងធ្វើសល់យើងទុកទៅណាកូននេះឃើញទេសោះតើយើងក៏លេខប្រឡាក់មើលឲ្យសំស្គរហ្នឹងទៅរួចហើយមិនបាច់យើងខំដាក់ច្រើនទេហើយជ្រុលដៃក៏វាញ៉ាំបានដែរវាមិនខុសអីទេណាកូនប្រឲ្យកូនចេះធ្វើសិកោអាំងដោតចកពីព្រោះអីសិកោអាំងដោតចកបងប្អូនចូលចិត្តញ៉ាំគ្រប់គ្នាបើទូទៅហើយដល់អញ្ចឹងឲ្យយើងកូនចេះធ្វើទៅរៀនធ្វើទៅណាកូនសាកមើលទៅសិកោអាំងនេះចាក់ប្រឡាក់មើលទៅខ្ញុំថាវាឆ្ងាញ់ប៉ុន្តែអានេះកូនមកពីតិចសាហើយសាន់នីកូសាន់ទៅហើយមកមកគ្នាដោតមកលេងយកនេះអញ្ជើញបងប្អូនសាន់ហ្វ្រង់ស៊ីស្កូមានសាន់នីកូសាន់ហ្វ្រង់ស៊ីស្កូមកលេងខែភ្ជុំហើយខ្ញុំក៏ធ្វើស៊ីកូអាំងទៅកូននាងថាត់ជាងគេនេះគឺនាងបងនាងនេះទាំងទី2ហើយកូនប្រុសមួយទៀតទី3ខ្ញុំមានកូនទាំងអស់5នាក់ណោះមកមិនតន់អស់ទេថ្ងៃនេះប្រាតិចាស់មួយទៀតចូលទៅក្រុមផែនមួយជាកូនណោះនៅមួយទៀតស្រីគេដេកមកអស់ហើយចឹងហើយបានជាខ្ញុំចេះតែកូនមកលេងយូរៗមកលេងម្ដងទេហើយខ្ញុំក៏ចេះតែធ្វើអស់នេះទៅទុកឲ្យកូនមើលចឹងទៅណាបងប្អូនកូនក្មួយខ្ញុំធ្វើទៅហើយមានខុសត្រូវយ៉ាងណាសូមកុំប្រកែកប្រកាន់
ព្រោះអីនេះជាការដែលខ្ញុំចេះដឹងក៏ធ្វើទៅបង្ហាញបង្ហោះបងប្អូនមើលជួនកាលមានខុសស្គងត្រង់កន្លែងណាសំដីសំដៅនិយាយមានខុសខ្ញុំដឹងខ្លួនតែងមានខុសហើយវាមិនមែនត្រូវទាំងអស់ទេសូមអភ័យទោសខ្ញុំផងព្រោះហើយមហូបអាហារអស់នេះខ្ញុំតែចេះខំប្រឹងធ្វើទៅដើម្បីទុកឲ្យកូនចៅមើលបងប្អូនមួយដែលមិនចេះក៏ធ្វើតាមទៅគ្រាន់តែដឹកអាំងឲ្យកូនប្តីប្រពន្ធញ៉ាំឆ្ងាញ់ទាំងអស់គ្នាទៅសម្រាប់វិជានេះខ្ញុំក៏ចេះតែធ្វើចែកឲ្យបងប្អូនមិនទុកធ្វើអីទេនេះសម្រាប់ពីកោអាំងរបស់ខ្ញុំឲ្យចេះធ្វើឲ្យងាយស្រួល Really good ងាយយល់ហើយឥឡូវនេះនាំគ្នាមកអាំងនៅក្រៅផ្ទះនេះឯងជុំគ្នាបងប្អូនឆ្ងាញ់ណាស់បងប្អូនចង់ញ៉ាំទេនេះយកមកចកទៅមើលណាស់ច្រើនណាស់នេះនេះនៅអាវខ្មៅនឹងកូនប្រសាខ្ញុំកូនកូនខាងប្រុសនេះបងប្អូនញ៉ាំទីកោអាំងទេកូនក្មួយបងប្អូនដែលនៅឆ្ងាយនេះទីកោអាំងណែមកចកទៅណែប៉ុន្តែមិនដឹងធ្វើម៉េចយើងនៅឆ្ងាយពីគ្នាណាកូនបានត្រឹមតែប្រហាត់នឹងប្រាប់ឲ្យបងប្អូនមើលទេបាយបាយបងប្អូនអើយធ្វើខ្លួនឯងទៅបានត្រឹមឲ្យឃើញវានឹងឯងហើយខ្ញុំអរគុណបងប្អូនទាំងអស់ដែលបានមើលវីដេអូខ្ញុំនេះហើយខ្ញុំក៏ឲ្យពួរបងប្អូនកូនក្មួយកូនទាំងអស់ដែលខ្ញុំទាំងប្រមាណអមឲ្យបានសេចក្តីសុខសុខសប្បាយបងប្អូននឹងចិត្តរីកពីឆ្ងាយក៏ដោយសូមកុំឲ្យមានរោគគៀអីទាំងអស់ញ៉ាញ់ចៅញ៉ាញ់ណាស់ហេកុំឲ្យមានសត្រូវណាមកបៀតបៀនឲ្យដៃពីរទៀតសូមតបានតសេចក្តីសុខគ្រប់ពេលវេលាណាបងប្អូនបាយបាយសុខសប្បាយ